ឲ្យដល់ស៊ីទៅទេអត់តែ24តែ64កាឡាហើយដើមមិនទៅសួរគេអញ្ចឹងមិនមិនកើតផ្លូវឆ្ងាយមកទៀតហើយជុំហើយបងមិនសានសានពេលហ្នឹងគេឡានមកគូហ្នឹងគេនិយាយទៅឡានហ្នឹងគេទៅបងអត់ទៅយកទៅសំប្រើតាមទៅតាមទៅខ្ញុំទៅទីទីថាយ៉ាងទៀតអឺទៅចាក់ហើយបាទយកអឺមកកន្លងណាយូអានេះឈរមើលពីក្តារបងទៅស្រួលណាក៏មកទីអុកស៊ីពីអត់ទៅបានហើយអរេពូពលីអាចនឹងចំណុចខ្សោយគាត់ហើយលេងចំណុចមានលឹង2នាទីឯងអញ្ចឹងគេថាចាញ់មកអត់ស្អីវាឈ្នះវារយហើយគេថាចំណុចឲ្យដាក់មកស្លាញ់ងាប់ហើយដើរដោដើរ40នាទីនោះឯងចាញ់ងាប់ហើយឯងលេងឈ្នះអានេះហូចទៅវាយលឿនបាទទៅវាយលឿនហូចខ្សោយឃើញអាកានេះឲ្យគេថាឲ្យរឹមចឹងមើលអេលេងអូដាក់គ្នាដាក់គ្នានោះមកអើយម៉ែមិនត្រង់វាជិតបានហើយគាត់បាត់គាត់ត្រូវបានបាក់បាយយីទៅសាប់អញមកអើយគេនិយាយវាសាយថាមកអើយអូយមកហើយមិនដឹងដល់ដល់សង្ហាជាមួយមិនដឹងថាទៅណាដាក់ក្រោមគេទេឡើយបើទឹកគាត់បើមកទៅបាទលើលើបីថាដាក់ក្រោមគេទេណាហត់ឆាប់ហត់ឆាប់មានមកតាមដំណាក់មកខ្ញុំថតតាំងវាចាក់ត្រីទៅបងណាហើយអត់ប្រយ័ត្នឲ្យស៊ីចាក់ខ្លួនចូលស៊ីចាក់ខ្លួនអត់ស៊ីទៀតហូងមិនរត់ទេកូនមិនរត់ទេមកលេងលេងតាំងពីណាស់ទៅណាស់ទៅហើយតានេះមានក្លៀនមានសេតាំងពីគោឡេស៊ីទៅវិញខ្លួនបាត់ហ្នឹងមិញពងចៀតពងចៀតហូចខ្លួនមែនអត់មែនសម្រាប់ទៀតគឺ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 ជិះបានហ្នឹងយើងសិតហ្នឹងហេហាក់មិនអត់អត់មានហេហាក់ទេគេឲ្យស៊ីគេស៊ីទៅបានស៊ីបានគេស៊ីទៅហ៎តែគេហ៊ានឲ្យស៊ីគេដឹងថាម៉េចហើយគេដឹងថាម៉េចមែហើយអូនឯងគិតចោលបោកលឿនតិចមកមិនណានហើយវាលឿនតិចមកលឿនតិចមកអាស្អាមស្អីផងក៏គិតដែរគេគិតដែរអូគាត់នឹងគិតទៀតហ่ะគេដឹងមកគេដឹងទៅណាទៅណានោះអើយអោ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 យើងទៀតអោរួចបើអោយរត់ចូលយើងអោទៀតតាំងតាំងរត់រត់អត់មើលហើយនាងណាអោអោ
មកមកសម័យជប់ពីភូមិយើងអាមកថយខ្ញុំថយមានអីខ្ញុំសិនអីបាទខំណាស់ថយអត់ខ្ញុំថយតែថយថយចាស់ខ្ញុំថយអូដឹងប៉ិតប្រប់ដឹងប៉ិតដឹងប៉ិតជួយជួយចូលបានទៀតកាត់ទៅអូខេពងមួយគេទៅពងគេអោទៅទីមុនយកទៅដៃចង់លេងចង់តលេងស៊ីទី1ខ្ញុំឲ្យជិះតដៃនេះតែអានេះគេហៅទៅទីស្វាដណ្ដើមទីយល់ដែរយល់ថាស្វាដណ្ដើមទីអត់ងាយចងទេអូកូនពឹងណាស់ធ្វើឲ្យទៅចងបានទៅមានតែចងបានហ៊ីងអោបអោបទៅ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 បានទៀតអូឡរ៉ាអោទៅទៅស៊ីតែលឡរ៉ាអឺដល់ហើយដល់ហើយដល់ហើយហើយទៀតចូលចូលចូលអូខេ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 ចាជួយគូជុំមួយមើលអូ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 ជិះមើលទៅសុខទៀតមកអត់ថែមហើយក៏គេក៏ថយដែរមិនចេះថយតម្នាក់ឯងណាថយដូចគ្នាណាថយដូចគ្នាតាមកតែមកដូចគ្នាតាតែចេះទៅដូចតែគ្នាតាតែទៀតក៏បានដែរគ្មានប្របាក់អីបាទបាទបាទនេះគឺបាទអបចាស៊ីចឹងតោះស៊ីសេះវិញចាក់ហើយមួយទៀតទៅមកអស់ហើយឆ្លាតគ្រប់ទីណារយុទ្ធដល់ទឹកត្រង់រយុទ្ធដើម្បីឈ្នះតិចក្រែមានមួយទៀតខាងអូសមានមួយទៀតបាទអូមកលំស៊ីដល់អង្គឈ្នះទីជួមកអីមកលេងទៅទីដែរទៅរមៀតមកលើផងមិញផងលោកអុកមកលេងផងលោកអុកអុកស៊ីបាត់តរទៅត្រៃដល់ត្រៃត្រៃយ៉ាស៊ីដែរហ្នឹងហើយចង់ហ្នឹងហ្នឹងបាយញីហើយបាក់លឿនហ៊ីងបាយញីហើយបាក់បាយញីបាយញីគេលើបាយញីហើយចូលហ្នឹង
អញ្ចឹងបានទៀតបាននេះហើយបាននេះអូខេអូខេបាននេះស្មោងអីស្មោងហើយខ្ញុំយកឈ្នះខ្ញុំក្តៅទៅមិញយកចង់ឲ្យស្មោងទេបន្តមកនិយាយអញ្ចឹងយកឈ្នះហ្មងតាចង់ឲ្យនេះចង់ឲ្យខ្ញុំហោះនេះចង់មកចេះតែចង់ដល់លេងខ្ញុំជំនាបហើយនេះទៀតទៅលេងទៅវិញទៅចង់មកឈ្នះចង់មកចាញ់តាមចិត្តចាញ់ទៅវិជាបានទៅមានទៅយូរមិនមកឈ្នះកូនចឹងចាក់ប្រមាណលៀនលីអូមិនចាញ់ទេខ្លាំងទៅមកឲ្យរហូតទៅទៅសោះទៅមកខ្លាំងប្រមាណលៀនឡានមកលើមកឈ្នះកូនចឹងចេះឆ្ងល់ដល់ហ្នឹងណារឿងហ្នឹងគេមិនបាយអត់មានទេមិនខ្លាំងទៅបាបគ្នាថាចាំមើលសិនអង្គគាត់ហ៎គាត់ទៅលេងគេដឹងអឺគេលេងគេដឹងហ៎ជាជាយកមកឈឺមេប្រាក់ដែលបងខំរកមេប្រាក់ដែលបងខំរកចុចមេប្រាក់ដែលបងខំរកអោហើយអឺទីខាងណាខ្ញុំសិទ្ធូអូមិនអីចាំមិនអីអោមួយទៀតមិនចង់តែវឡែបាត់ហ៎ត្រៃមួយតាអត់ទេត្រៃតចង់មិនត្រៃទឹមទេមិនតាន់បោកឯងថ្ងៃច្រឡំបោកទៅតាន់បោកឯណាត្រៃគេនៅទៅនឹងចង់យ៉ាងហ្នឹងតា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 បោកអូយខោខ្លាំងម៉ែលោកព្រះខ្លាំងម៉ែលោកព្រះខោខ្លាំងម៉ែចាញ់បាយខោខ្លាំងម៉ែខុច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 អឺបាទស៊ីឲ្យបានអាទៅស៊ីឲ្យបានតែស្មោះស៊ីបានតែទៀតអត់មានស៊ីបានយ៉ាស៊ីបានហងយងមកគេគេដឹងឃើញនៅបើធ្វើវាយយកស៊ីធម្មតាធ្វើអីធ្វើអីបើមកមិនប្រាប់ហងចូលនេះនេះចាប់ស៊ីមួយវិញនេះនេះនេះដេញវិញនេះនេះឯណានេះអើនេះដេញដេញវិញហៅដេញវិញនេះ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 ដេញវិញនេះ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 ដេញវិញនេះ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 ដេញវិញនេះអីណាកាត់ត្រៃនេះអូលើឃើញអត់ចិត្តចិត្តអត់ស៊ីដូចគេទេថាដើរត្រៃខាងក៏នៅតែឆ្ងាញ់ដែរក៏នៅតែស្មើដែរណៃទៀតបាទគាត់ត្រៃឯងមកអើតែខ្ញុំ